ចែកជូនចំពោះបងបងដែលតែងតែតាមដានមេរៀនកន្លងមកហើយអាត្មាសូមអធិស្ឋានមួយរយៈនេះអត់បានចែកជាមេរៀនជូនហើយបើសិនជាខតអីសូមអធិស្ឋានណាដោយសារអត់បានចែកមេរៀនជូនតែនឹងវិលត្រឡប់មកចែកវិញពេលឆាប់ឆាប់នេះមកចែកវិញហើយហើយបញ្ជាក់ផងដែរថាអឺបើមិនមានមនុស្សមួយក្រុមនៅពីក្រោយទេគឺភាពមិនអាចមានសមត្ថភាពឬក៏ឃើញវត្តមានក្នុងការចែករំលែកនៃមេរៀននេះដែរអញ្ចឹងមនុស្សមួយក្រុមនោះគឺជាក្រុមគ្រួសារនៃធម្មកសង្ឃៈទាំងមូលដែលមានអ្នកគ្រូហ៊ូសេរីពេជ្រជាមេគ្រួសារជាប្រធានគាត់តែងតែជួយទំនុកបំរុងទៅលើផ្នែករៀនហើយមានច្រើនគ្នាក្នុងនឹងដែលជួយកន្លងមកបាននឹងចែកជូនជាបទពិសោធន៍ឬក៏ជាអ្វីដែលមានផ្សេងផ្សេងទៀតដើម្បីឲ្យអ្នកដែលគាត់នៅក្រោយក្រោយគាត់បានរៀនសូត្រពីទៅចឹងដូចថ្មបញ្ជាក់ជូននឹងបើសិនជាมันមានពួកគាត់ទេมันមានក្រុមពួកគាត់ជួយទេគឺអាត្មាមិនអាចមានលទ្ធភាពនៅក្នុងការបង្ហាញជូននៅមេរៀនទាំងអស់នេះបានទេព្រោះមេរៀនដែលអាត្មារៀននេះចេះជូនទៅបងបងទាំងអស់គ្នាហ្នឹងគឺបានការឧបត្ថម្ភដើម្បីរៀនគឺបានមកពីក្រុមគ្រួសារធម្មកសង្ឃៈរបស់ពួកគាត់ដែលគាត់បានជួយយ៉ាងធំធេងបំផុតសម្រាប់ក្នុងការរៀនហ្នឹងហើយអ្នកដែលចាប់ផ្ដើមដឹកដៃមកភាពឲ្យបានឱកាសក្នុងការសិក្សារៀនសូត្រហ្នឹងគឺមានលោកគ្រូមនីបតោសុកធាវីនិងអ្នកគ្រូហ៊ូសេរីពេជ្រដែលគាត់គ្រូនិងអ្នកគ្រូទាំងពីរអង្គនេះបានមូលមតិគ្នាដើម្បីជួយដល់ការសិក្សាហ្នឹងរយៈពេលប្រហែលឆ្នាំមកហ្នឹងគឺបានពួកលោកទាំងពីរគឺលោកគ្រូនិងអ្នកគ្រូហើយនឹងក្នុងក្រុមជាសមាជិកទាំងអស់គាត់មានការជួយជ្រោមជ្រែងកន្លងមកមករយៈពេលហ្នឹងក៏ធ្វើឲ្យអាត្មាចាប់ផ្ដើមរៀនលើវិស័យហ្នឹងហើយក៏ចេះទៅក៏បានចែករំលែកនៅវិស័យហ្នឹងជូនទៅបងបងទាំងអស់គ្នានឹងដូចសពមួយដងដែលបានឃើញអញ្ចឹងវាមានដំណើរដើមតងវាមុននឹងបានចូលរៀនហ្នឹងមានច្រើនប៉ុន្តែយើងអាចជួបគ្នានៅវីដេអូក្រោយៗទៀតអាត្មាបញ្ជាក់ជូនដែរមូលហេតុអីបានជ្រើសរើសយកចំណេញហ្នឹងហើយមូលហេតុបានឈានដល់ថ្នាក់ចែករំលែកនៃមេរៀនទាំងអស់ហ្នឹងទៅក្នុងបណ្ដាញសង្គមអីចឹងទៅអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសម្រាប់ការតាមដានមេរៀនអាត្មានឹងតម្លាក់ជូនឆាប់ៗបងអរគុណ។